ទោះសារបងយកទៅប្រើប្រាស់រយៈពេល3ថ្ងៃបងឆាត់ចូលផៃបងអូនថាបងប្រើមិនស្រកបងអូននឹងដូរលុយជូនបងវិញសំខាន់បងថតពេលដែលបងមុននឹងប្រើពេលក្រោយពេលប្រើអញ្ចឹងបងញ៉ាំ3ថ្ងៃបាទមុននឹងបងញ៉ាំបងថឹងគីឡូខ្លួនឯងសិនបាទថឹងគីឡូខ្លួនឯងសិនថាប្រហែលគីឡូបើបងញ៉ាំហើយបាទញ៉ាំ3ថ្ងៃហ្នឹងបងស្រកប្រហែលគីឡូឬក៏គីឡូបងតម្លៃឬក៏ឡើងគីឡូជាងអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើការមានវីដេអូខ្ញុំគឺខ្ញុំនឹងដូរលុយជូនបងវិញតែម្ដងបងសម្លាញ់ចិត្តណាស់បាទនឹងដូរលុយជូនបងវិញតែម្ដងហើយសម្រាប់បងប្អូនដែលគាត់ទិញជាមួយនឹងបាទកៅកៅជាមួយនឹងកាហ្វេជាមួយនឹងវីតាមីនសម្រាប់ម៉ាមីលាប់យ៉ាទិញទៅប្រើប្រាស់បងប្អូនទាំងអស់គ្នាមានវីដេអូល្អៗខាងក្រុមហ៊ុនមានកាដូលើកទឹកចិត្តជូនបងប្អូនទាំងអស់គ្នាទៀតហើយបងប្អូនទាំងអស់គ្នាមានឱកាសការងារពីខាងក្រុមហ៊ុនម៉ាមីលាប់យ៉ាទៀតបាទគឺមានកាដូយ៉ាងទៅបងប្អូនទាំងអស់គ្នាដឹងស្រាប់ហើយគឺម៉ាមីលាប់យ៉ាគឺគាត់ចិត្តល្អខ្លាំងមែនតើអញ្ចឹងសម្បងប្អូនទាំងអស់គ្នាដែលគាត់ចង់ជាមួយនឹងបាទធ្វើការធ្វើអីបងប្អូនទាំងអស់គ្នាចង់ប្រម៉ូតចង់អីគឺអត់មានបញ្ហាទេសំខាន់បងប្អូនទាំងអស់គ្នាទៅទិញយកទៅប្រើប្រាស់បាទដូចខ្ញុំចឹងបាទដូចចេននេះចឹងតិចតិចខ្ញុំចេញវីដេអូគាត់មកហើយបាទមុនពេលញ៉ាំនិងក្រោយពេលញ៉ាំបាទគឺគាត់ស្រក់ពិតពិតតែម្ដងបាទចឹងធ្វើឲ្យខ្ញុំបាទជាអ្នកសុខសាយជាអ្នកលក់បាទជាអ្នកដូរគឺខ្ញុំមានអារម្មណ៍ថាជឿជាក់ខ្លាំងបាទបងប្អូនទាំងគ្នាឃើញស្រាប់ទៅពេលបងប្អូនឲ្យបងស្រីខ្ញុំញ៉ាំដបងណាគឺខ្ញុំអត់លក់ជូនបងប្អូនទាំងគ្នាទេមួយឈុតបាទខ្ញុំអត់លក់ជូនបងប្អូនទាំងគ្នាដោយសារតែអីខ្ញុំអត់តន់ដឹងពីគុណភាពផលិតផលមួយហ្នឹងបាទយើងដឹងយើងឃើញយើងឮបាទពីខាងក្រុមហ៊ុនប៉ុន្តែយើងអត់ដឹងពីខ្លួនឯងអញ្ចឹងដល់ពេលខ្ញុំយកឲ្យបងស្រីខ្ញុំពីរអ្នកគាត់ញ៉ាំឲ្យចេញនេះឲ្យប្រពន្ធខ្ញុំញ៉ាំបាទឃើញផលិតផលសិទ្ធិភាពវាពិតប្រាកដមែនស្រក់ពិតពិតមែនអញ្ចឹងឥឡូវនេះគឺខ្ញុំបាទកាត់ពីខាងក្រុមហ៊ុនយកមកលក់ហ្មងបងប្អូនទាំងគ្នាណាបាទកាត់ពីខាងក្រុមហ៊ុនយកមកលក់ហ្មងអញ្ចឹងសម្រាប់មួយឈុតនេះបងសម្លាញ់ចិត្តណាស់តម្លៃពេញ $66$66បងឆាតចូលក្នុងផេកឥឡូវស្ទាក់លេខឥឡូវលក់ជូនបងតែ60ដុល្លារទេ60ដុល្លារហ្វ្រីសម្រាប់ជូនបងបងយកវីតាមីនសម្រាប់មួយកំប៉ុងក៏លក់បងយកកៅកៅមួយកំប៉ុងក៏លក់បងយកជាមួយនឹងកាហ្វេមួយកំប៉ុងក៏លក់ដែរមួយកំប៉ុង22លក់ជូនបងក្នុងការឡាយ20ដុល្លារហ្វ្រីសម្រាប់ដឹកជូនបងណាបងសម្លាញ់ចិត្តបងយកទៅប្រើប្រាស់មានវីដេអូល្អៗបាទមាន feedback ល្អៗខាងក្រុមហ៊ុនមានកាដូជូនបងប្អូនទាំងគ្នាទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទចង់បានជាមួយនឹងបាទឱកាសការងារឬក៏បងប្អូនអ្នកនេះដែលគាត់ចង់នៅផ្ទះបាទថតតាវីដេអូក៏បានលុយបងប្អូនទាំងគ្នាអាចបាទសាកបានបាទបងប្អូនទាំងគ្នាទិញយកតែញ៉ាំបងប្អូនទាំងគ្នាពេញមាន feedback ថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ចឹងមកបាទដើម្បីឲ្យខាងក្រុមហ៊ុនគាត់ឃើញណាបងប្អូនទាំងគ្នាអញ្ចឹងពេលបងប្អូនទាំងគ្នាញ៉ាំទៅស្រក់ពិតប្រាកដមែនបងប្អូនទាំងគ្នាមានវីដេអូល្អបងប្អូនទាំងគ្នានឹងមានឱកាសម៉ាមីលាប់យ៉ាហៅទៅជួបទៀតចា៎ចឹងបងប្អូនទាំងអស់គ្នាគាត់ចង់បានជាមួយវីតាមីនសម្រាប់មួយកំប៉ុង22នៅសល់តែ20ដុល្លារទេណាបងសម្លាញ់ចិត្តបាទចឹងមួយឈុតនេះបាទ66ដុល្លារនៅសល់តែ60ដុល្លារទេហើយហ្វ្រីសម្រាប់ដល់ជិតបងអូនទាំង3ស្អាតណាស់អរគុណច្រើនតែឈុនបាទតើលក់នៅណាដែរអូនបាទគឺបងចង់បានគឺបងអាចតាក់ទងពីបងអូនបានបាទដោយសារតែបងអូនកាត់ស្តុកយកមកលក់ហ្មងបងប្អូនទាំងគ្នាឃើញអត់បាទបងប្អូនតោះគេបាទគឺកាត់ស្តុកយកមកលក់មកដោយសារតែយើងជឿជាក់ទៅលើគុណភាពផលិតផលបាទអញ្ចឹងក៏យើងអត់មានភ័យភ័យខ្លាចក្នុងការលក់ក្នុងការផ្សព្វផ្សាយជូនបងប្អូនតោះគេយកទៅប្រើប្រាស់ហេបាទដោយសារតែយើងញ៉ាំផ្ទាល់យើងដឹងពីគុណភាពសុខភាពវាផ្ទាល់អញ្ចឹងបងប្អូនតោះគេអាចសាកយកទៅប្រើប្រាស់បានបងប្អូនតោះគេទោះខ្ញុំនិយាយ100ដងបងប្អូនគេកុំតន់ជឿម្ដងតើតែបងប្អូនតោះគេយកទៅប្រើប្រាស់បានបងប្អូនគេដឹងថាអូល្អពិតប្រាកដមែនបាទពេលមិនស្រក់ឬក៏ស្រក់គឺបងប្អូនគេដឹងពេលហ្នឹងហើយបាទថាអ្វីដែលខ្ញុំនិយាយហ្នឹងការពិតអត់បាទធ្វើទុកអត់ពេលញ៉ាំហើយអត់ទេបងបងសម្លាញ់ចិត្តឥឡូវខ្ញុំចង់និយាយថាចេះអ្វីក៏ដោយបងសម្លាញ់ចិត្តណាពេលបងញ៉ាំដបងណាវាធ្វើឲ្យបងបាត់ដៃបាត់ជើងរៀងញឹកតិចបាទដល់ពេលបងញ៉ាំពី3ថ្ងៃហើយវាសមជាមួយនឹងសរីរាង្គកាយយើងគឺវាលែងអីហើយបងសម្លាញ់ចិត្តណាបាទញ៉ាំទៅគឺញ៉ាំបានធម្មតាសូម្បីតែបងស្រីខ្ញុំអត់ចេះញ៉ាំកាហ្វេក៏គាត់ញ៉ាំបានធម្មតាដែរបាទគឺគាត់ឲ្យ feedback ថាបងប្អូនដែលគាត់អត់ចេះញ៉ាំកាហ្វេក៏អាចញ៉ាំកាហ្វេសម្រាប់របស់ម៉ាមីលាវីយ៉ាបានដែរញ៉ាំទៅអត់មានធ្វើទុកធីងធូងឲ្យបងប្អូនទាំងអស់គ្នាទេបាទគឺ
សុខភាពយើងធម្មតាតែបងអត់ញ៉ាំមួយថ្ងៃពីរថ្ងៃដបង3ថ្ងៃដបងវាធ្វើបងប្អូនទាំងអស់គ្នាបាត់ដៃបាត់ជើងរៀងញឹកតិចដើម្បីអីដោយសារតែវាជួយអាដេញកោសអាកាសំណចាស់ចាស់អាខ្លាញ់អាខ្វក់អាខ្វក់នៅក្នុងរាងកាយរបស់យើងគឺចេញមកតាមទឹកនោមផ្សេងតាមលិមួកយើងហ្មងបាទឆ្នាំសម្រក់ធ្វើទុកអត់បងអត់ទេបងបាទអូនឯងយកទៅញ៉ាំបានដឹងថាវាយ៉ាងម៉េចណាបើបាទបើបងនិយាយអូនឯងចង់ថាចេះពេលបងនិយាយអញ្ចឹងគឺអូនឯងអត់ដឹងទេបាទបងថាល្អបងថាធ្វើទុកប៉ុន្តែសំខាន់អូនឯងយកទៅញ៉ាំសិនបាទធ្វើទុកខាងក្រុមហ៊ុនយើងនឹងមានការធានាដូរលុយជូនអូនឯងវិញអញ្ចឹងថ្ងៃចន្ទណាយើងមានការធានាត្រឹមត្រូវជូនអតិជនដែលគាត់ជាទៅប្រើប្រាស់ដើម្បីគាត់ជឿជាក់ទៅលើផលិតផលបាទដើម្បីគាត់ជឿជាក់មកលើពួកខ្ញុំដូចគ្នាបាទអញ្ចឹងផលិតផលអត់មានការធានាអត់មានប្រភពច្បាស់លាស់បាទអត់មានតការនិយាយអីត្រឹមត្រូវគឺខ្ញុំអត់មានមកប្រម៉ូទឬក៏មកផ្សព្វផ្សាយ live ក្នុងការ live ខ្ញុំទេបាទគឺខ្ញុំខ្លាចប៉ះពាល់គេឈ្មោះគេនិយាយខ្ញុំដូចគ្នាបាទបងតាំងពីជោគជ័យគ្រប់យ៉ាងអរគុណច្រើនបងអរគុណច្រើនបងអរគុណសាសាធុកបងណាបងជានៅនិយាយទៅគាត់ធូរច្រើនទេបងបាទពួកខ្ញុំគឺគាត់សុខភាពគាត់គឺធម្មតានៅមកកន្លែងបាទនៅតែមកកន្លែងហ្នឹងបាទយើងមើលគេវ៉ាវម៉ែពៅវ៉ាវម៉ែពៅម៉ែពៅខ្លាចមុខខ្លួនឯងមែនម៉ែពៅខ្ញាក់មែនម៉ែពៅណាណាកុំអោយនិយាយកុំអោយឈោមមុខកញ្ចក់យ៉ាងណាម៉ែពៅឯងសាហាវណាស់អញ្ចឹងយកមួយមកបងហ្នឹងហើយបងមិនអាចឆាតចូលផេកឬក៏ទៅលេខទូរស័ព្ទទីបងឆាតចូលផេកឬក៏ទៅលេខទូរស័ព្ទបុកតិចតាំងបានបងសម្លាញ់ចិត្តហ្វ្រីសម្រាប់ជូនបងតែម្ដងបងណាបាទបងញ៉ាំអត់ស្រក់ខាងក្រុមហ៊ុនយើងនឹងដូរលុយជូនបងវិញចាបងបងប្អូនតាគីកំតន់ជឿប្អូនបងប្អូនតាគីយកតែញ៉ាំសិនចាហើយញ៉ាំសិនបងប្អូនតាគីនឹងដឹងពីគុណភាពសុខភាពនិងសុខភាពហើយគុណភាពរបស់វាថាមិនខោបាទម៉ែប៉ើម៉ែទៅទីណាម៉ែនៅទីណាម៉ែនៅទីណាម៉ែនៅទីណាបាទអញ្ចឹងបងប្អូនតោះគ្នាដូចខ្ញុំនិយាយតារាតារាអញ្ចឹងសម្រាប់បងប្អូនតោះគ្នាដែលគាត់ចង់បានបាក់ដៃបត់ជើងបានធម្មតាសម្រាប់បងប្អូនដែលគាត់ទល់លិមួកបាទដែលបងប្អូនតោះគ្នាពិបាកក្នុងបាក់ដៃបត់ជើងហ่ะបងប្អូនតោះគ្នាញ៉ាំតានេះបានហើយបាទបងញ៉ាំនេះមួយថ្ងៃម្ដងខំពេលយកបាទ3សភាបងប្អូនគ្នាញ៉ាំទៅនឹងធ្វើឲ្យបងប្អូនតោះគ្នាស្រក់លក្ខណៈថាឲ្យយើងបាត់ដៃបត់ជើងបានស្រួលបាទគឺមកហ្មងបាទធូពោះហ្មងបាទម៉ែឡាកាម៉ូម៉ែឡាកាម៉ូដែលមកលេងអត់អូយមេខ្ញុំរវល់ណាស់បងខ្ញុំរវល់ណាស់លេខខ្ញុំនៅប្រពន្ធមានបងមានអូលេខខ្ញុំនៅប្រពន្ធបងមានអូយអត់ដឹងទេតោះបងឆាតមកបងឆាតមកម្ដងសិនសិនណាបងបងឆាតបងផឹកទិញអាវ៉ាន់ចឹងបងដាក់កាមេដៃមកបងចូលមើលបាទបងសុខសប្បាយទេបងចាស់ខ្ញុំសុខសប្បាយបងសុខសប្បាយធម្មតាបងឆាតចូលផេកបងដាក់មេដៃមួយទៀតមកសម្រាប់មេស្រីខ្ញុំបាទពេលគាត់មានការងារមានអីគឺយើងពេលខ្ញុំទៅជួបគាត់គឺខ្ញុំទៅជួបគាត់ហើយបងសម្លាញ់ចិត្តដែលថាតែយើងមានការងារច្រើនណាស់អញ្ចឹងយើងនៅតែយើងឡាយជូនគាត់អីជូនគាត់ពេលពេលទៅណាយើងទៅជួបគាត់បាទពេលគាត់មានពេលទៅណាគាត់មកជួបយើងអញ្ចឹងទៅណាបងប្អូនទាំងគ្នាបាទអញ្ចឹងដោយសារតែឥឡូវនេះមេខ្ញុំគឺគាត់កំពុងតែបាទរវល់បាទរវល់ខ្លាំងមែនតើបាទនៅក្នុងមុខចំនួនឬក៏អត់ប្រតិកម្មគាត់មកអាទិត្យខ្ញុំមានអារម្មណ៍ថាខ្ញុំអង្គុយដេកមកគេងទៀតតែខ្ញុំចូលស្ងាប់ទៀតខ្ញុំចូលស្ងាប់តែខ្ញុំមានអារម្មណ៍ថាអង្គុយគេងតើគេងគេងអញ្ចឹងអូនដឹងហងគេងអត់ទេគេងគេងឯងមិនទាន់បានតបភ្ញៀវផងនេះឯវ៉ាន់ខែតអីវ៉ាន់ខែតមែនអត់បានមើលអត់ដឹងមិនចឹងមិនធ្វើចរិតអញ្ចឹងទៀតតែខ្ញុំអញឃើញបាននៅដែរមិនបានអឺពុកតែឡាស់ណាសាយចាំជួចេនីអូយពេញបាក់មកឃើញព្រីបិសាចបងណាបាទខ្ញុំមិនមែនមុខអត់រីទេបងខ្ញុំហូបឆ្អែតផងអីផងប្រពន្ធបងមានបាទហ្នឹងហើយអូខេបងចាបងចាំឆាតទៅប្រពន្ធបងអូខេបងបងដាក់មេដៃមួយមកបងដាក់មេដៃមួយមកប្រពន្ធខ្ញុំចូលតបជូនបងហើយឥឡូវតបបដាតាហឹមតបបដាឡាយបដាតបបដាមិនកើតតែចាំឡាយឲ្យទៅខ្ញុំតបហើយ
បាទបងប្អូនទាំងគ្នាណាសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយនឹងបាទវីតាមីនសម្រោដូចជាកៅកៅសំនួរសម្រួលការបត់បាយបត់ជើងដូចជាកាហ្វេសម្រោបងប្អូនទាំងគ្នាអាចតារាលេខទូរស័ព្ទបុកទីតាំងក្នុងការ live បងប្អូនឥឡូវនឹងបានគឺមានតម្លៃពិសេសចាច់ជូនបងប្អូនទាំងគ្នាយកទៅប្រើប្រាស់សម្រាប់បងប្អូនដែលគាត់ចង់យកទៅបន្តមានចំណង់ចង់សួរបំពេញថែមអីបងប្អូនទាំងគ្នាអាចឆាតមកសួរបំពេញថែមបានពីពេលបងប្អូនមានតម្លៃពិសេសចាំដល់មែនក៏នោះថាបងឯងវាយអូនឈឺឈឺវាយផនប៉ានីសោះមិញអូយឈឺបាយចូលចិត្តវាយអូនឈឺឈឺណាអ្នកចិត្តខាងមកធ្វើអីបងសួរមើលអូនខ្ញុំចូលចិត្តពួកបងណាបាទអរគុណខ្លាំងមែនតើអូនបាទនិយាយទៅខ្ញុំអរគុណខ្លាំងមែនតើសម្រាប់បងប្អូនទាំងគ្នាស្រឡាញ់និងចូលចិត្តបងអូនបាទបាទប្អូនហៅថ្ងៃថ្ងៃចឹងពីដល់ហៅថ្ងៃមិញហៅថាម៉េចមិញថ្ងៃមើលហៅខ្ញុំថ្ងៃខ្ញុំបាញ់ចែកផ្ទះអ្នកឯងផ្សារបាយផ្សារប្រហូបនឹងនឹងមែនខ្ញុំសួរថាបើធ្វើស្អីគេថាគេបើញ៉ាំខ្ញុំចូលចិត្តបងណាអរគុណច្រើនបងហើយបងអញ្ចឹងបងប្អូនទាំងគ្នាគឺខ្ញុំអត់បំផ្លាញទំនុកចិត្តបងប្អូនទាំងគ្នាមកលើខ្ញុំទេបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាស្រឡាញ់ចូលចិត្តបងប្អូនក៏ស្រឡាញ់ចូលចិត្តបាទគ្រប់បងប្អូនគ្នាត្រឡប់ទៅវិញដូចគ្នាអញ្ចឹងបើផលិតផលល្អគឺខ្ញុំណែនាំជូនបងប្រុសទាំងគ្នាយកទៅប្រើប្រាស់ហើយបាទតាអត់ស្រកដឹងតែរឿងរឿងប្រពន្ធបងហើយបងខ្ញុំខ្លាចទេខ្ញុំផឹកខ្លួនឯងបាទប្រពន្ធខ្ញុំផឹកផ្ទាល់ខ្ញុំមានវីដេអូឲ្យទាំងអស់បតាញ់ខ្ញុំអត់ទាន់មើលឡាយអូនមិនចេះធុញសោះខ្ញុំមិនបាននេះខ្ញុំប្រាប់បើហើយបើខ្ញុំមិនច្រើនបងអរគុណច្រើនបងបើញ៉ាំមិនស្រកក៏ប្អូនមិនយកមកលក់ក្នុងការឡាយចឹងដែរបងបាទគឺប្អូនស្រឡាញ់មុខមាត់កិត្តិយសប្អូនដូចគ្នាចា៎បាទអញ្ចឹងគឺប្អូនអត់ឲ្យប៉ះពាល់កិត្តិយសមុខមាត់ប្អូនឯងប្អូនខ្ញុំប្រាប់ទៅមានកូននៅមានអីនៅទៅមុខតទៀតចឹងអ្វីដែរมันល្អគឺប្អូនមិនណែនាំជូនបងប្អូននេះយកទៅប្រើប្រាស់ជាដាច់ខាតគឺគាត់ឆាតមកទិញខ្ញុំច្រើនណាតែខ្ញុំថាបងអាចាំខ្ញុំធ្វើតេស្តខ្លួនឯងបានបានខ្ញុំនាំប្រាប់បើមិនខ្ញុំមិនធ្វើតេស្តដឹងទេខ្ញុំអត់នេះទេនិយាយទៅខ្ញុំអ៊ីនៅក្រៅមុខដោយអ្នកចិត្តខាងបងឯងអ្នកចិត្តខាងឯងថាអ្នកចិត្តខាងចឹងឯងថាចេះដបងគឺខ្ញុំយកទៅបោះពេលដបងខ្ញុំទៅជួបគាត់គឺខ្ញុំនិយាយមួយគាត់ហើយហីបាទគឺខ្ញុំយកមកធ្វើតេស្តសិនចឹងពេលខ្ញុំត្រូវឲ្យបងស្រីខ្ញុំញ៉ាំបាទដូចជាប្រពន្ធខ្ញុំញ៉ាំដូចជាចេននីគាត់ញ៉ាំគឺគាត់ស្រក់ពិតពិតមែនបាទចឹងធ្វើឲ្យខ្ញុំជឿជាក់នឹងកាត់ផលិតផលរបស់គាត់គឺយកមកលក់តែម្ដងណាបងប្អូនទាំងគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់ទិញពីផលិតផលរបស់ម៉ាមីលាបយ៉ាគឺបងប្អូនទាំងគ្នាអាចឆាតចូលផេកខ្ញុំបានគឺមានតម្លៃពិសេសជូនផងតែម្ដងអូធុញបងអត់អត់ធុញទេបងគ្នាពិសេសហ្មងអត់ធុញទេបងខ្ញុំចង់បានឆ្នាំមួយអូខេបងបាយឆាតចូលផេកបាទខ្ញុំអង្គុយមើលតែវីដេអូបងញ៉ាំអីកូនកោពោះរហូតអរគុណស្ដាប់បងនិយាយទៅចង់និយាយចែគឺអត់មានការធុញទ្រាន់សម្រាប់បងប្អូនទាំងអស់ឬក៏ជាដែលគាត់ទិញជាមួយបងប្អូនខ្ញុំសបស្រាយទេដោយសារតែមានបងប្អូនបាទខ្ញុំមានថ្ងៃនឹងដូចគ្នាអញ្ចឹងពេលខ្ញុំទៅនេះគឺប្រពន្ធប្អូនបាទគឺនឹងតបជូនបងប្អូនទាំងអស់គ្នាហើយបាទគឺនឹងតបជូនបងប្អូនទាំងអស់គ្នាតែម្ដងអញ្ចឹងគឺបងប្អូនទាំងអស់គ្នាគឺទិញអីវ៉ាន់គឺទិញពីបានពីប្អូនពិតតែនិយាយទៅបើសិនជារឿងយឺតយ៉ាវអីសូមបងប្អូនទាំងអស់គ្នាអធិស្ឋានព្រោះអីខ្ញុំធ្វើការផ្សេងដែរចូលចិត្តចូលចិត្តមើលអូនទាំងពីរណាក្នុងអ្នកចិត្តខាងបងតែខ្ញុំអត់ចូលចិត្តសោះបងអូហូស្អាតអូយអរគុណអូនអរគុណខ្លាំងមែនតើបងសម្លាញ់ចិត្តពេលដែលយើងអង្គុយអានខមមិនណាដែលមានខមមិនបើយើងមិនអង្គុយអានខមមិននិយាយពីខមមិនបែកទូរស័ព្ទបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជើងកលាថាគីឡូទេឬក៏បងប្អូនដែលគាត់បាត់ដៃបាត់ជើងបងប្អូនទាំងនេះដែលគាត់ចង់ស្រកគីឡូគឺបងអាចយកទៅតញ្ញាំបានបាទសម្រាប់បងប្អូនដូចខ្ញុំតែតារាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ពិបាកក្នុងការបាត់ដៃបត់ជើងបាទអ៊ំពូមីងចាស់ចាស់ដែលគាត់ប្រវត្តិបត់ដៃបត់ជើងបងប្អូនគេអាចទិញឲ្យឪពុកម្ដាយញ៉ាំបានបាទញ៉ាំ3សភាក្នុងមុនចូលគេងបងសម្លាញ់ចិត្តគឺធ្វើឲ្យគាត់បត់ដៃបត់ជើងមកស្រួលហ្មងហើយសម្រាប់ក៏បាទបងចង់ទៅស្រក់កឡូយ៉ាងសិនសិមសិនសិមអត់លឺតាន់ហន់ទៅណាគឺបងប្អូនគេអាចញ៉ាំជាមួយកាហ្វេបានបាទបងប្អូនគេដែលគាត់ចង់ស្រក់លឿនចង់ឃើញគិតផលិតភាពស
ឹកសឹកសឹកហ្មងណាបងញ៉ាំជាមួយនឹងបាវីតាមីនសម្រក3ថ្ងៃបងសម្លាញ់ចិត្តបានញ៉ាំតែ3ថ្ងៃគឺស្រកហ្មងបងញ៉ាំតែ3ថ្ងៃគឺស្រកគីឡូសឹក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 ហ្មងបងបាទហើយញ៉ាំទៅគឺអត់មានបញ្ហាធ្វើទុកធីងធងអីទេធានាជួយបងតែម្ដងបងសម្លាញ់ចិត្តណាបាទណោះចាសើចរហូតអឺមិនគេសើចទៅខ្ញុំមើល live បងវីដេអូបងឡើងវិញរហូតអរគុណច្រើនបងហើយវីដេអូខ្ញុំថ្មីថ្មីមកកណោនេះបងអូហូស្អាតអរគុណច្រើនបងសម្លាញ់ចិត្តអូនអត់ទេតែក្របនៅលើអត់ទេអានេះខ្ញុំយកមិញហីយ៉ាបានតិចមកមាន2ហ៎បានមាន2អឺ live 2ដងអូឃើញយើង live 2ដងហីអឺអូនខ្ញុំចង់ស្រក់គីឡូអូនចង់ស្រក់គីឡូអូនយកទៅផឹកអូនបាទអូនចង់ស្រក់គីឡូអូនយកទៅផឹកបាទអូនមិនផឹកអូនមិនស្រក់អ្នកចិត្តខាងហើយដឹងបានមករកទាំងយកកាស្អីបានមករកទាំងយកទៀតមកអ្នកចិត្តខាងមកចូលមកគ្លៀងទៅផ្ទះអត់រួចគ្លៀងទៅផ្ទះអត់រួចបងប្អូនទាំងអស់គ្នាគាត់ខ្លាចគិងកែតវិញគួចាំរៀងនិយាយទៅគាត់ហូបអត់តន់ឆ្អែតដល់ពេលគាត់ហូបឆ្អែតគ្លៀងរាងហើយចូលចិត្តមើលបងទាំងបីអរគុណច្រើនបងអ្នកចិត្តខាងជួយលក់បាទទៅស៊ីយ៉ាងអូនអញ្ចឹងខាងគឺរោស៊ីម្ដងមើលហ្នឹងហើយរោស៊ីរហូតហ្នឹងជួយរោស៊ីជួយលោកខ្ញុំតេសបានមួយឈុតដែរព្រោះអីអ្នកឯងឲ្យតេសចាធ្វើតេសស្មើគ្នាចាចូលមកខ្ញុំតេសដបងមកមានអារម្មណ៍មិនដែរអ្នកចិត្តខាងញ៉ាំទៅអីទៅប្រាប់បងមានអារម្មណ៍មិនដែរអ្នកចិត្តខាងពេលដែលបានរបស់ហ្វ្រីទៅធ្វើតេសអញ្ចឹងចាំមិនទៅប្រដែងអញ្ចឹងហាខ្ញុំធ្វើតែខ្ញុំតាហឺមកខ្ញុំតេសទៅគឺបានផលហ្នឹងឯងហ្នឹងហើយគឺស្រក់មកឲ្យលុយលើកូនស្រីស្អាតទាំងពីតណាហើយអត់ឃើញនៅលើបងកោខ្លាំងពេកដឹកញ៉ៃទៅលើបាត់អីណោះឮតែសលេងយីហូយហូស្អីខ្លះទេនោះអឺពីរអ្នកកូនបងញ៉ាំអីបានស្រក់គីឡូនេះញ៉ាំឆ្នាំសម្រោះរបស់បងស្រីលើបនេះចាចាខ្ញុំស្រក់ពិតមែនណាបងប្អូនស្រក់ពិតពិតបងស្រក់ពិតពិតបងទឹកត្រីលោកមិនបងទឹកត្រីមកដល់20000បងប៉ុន្តែទឹកត្រីអត់មានទេអឺអឺអឺទុំថៃនោះទុំទៅរុំទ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 ៅរុំទុំបើសិនជាបងប្អូនណាចង់ស្រកលឿនអីអូយតមហាណែបើសិនជាបងតមបានបន្តិចទៀតអូ my god បងស្រកសាហាវតែគាត់ថាពួកខ្ញុំណាទី1បើខ្ញុំស្គមទៅញ៉ាំស្អាតហើយខ្ញុំចូលចិត្តញ៉ាំរាល់ថ្ងៃហើយខ្ញុំថតញ៉ាំរាល់ថ្ងៃដល់សារខ្ញុំចូលចិត្តឡាយញ៉ាំរាល់ថ្ងៃខ្ញុំឡាយញ៉ាំរាល់ថ្ងៃទៅខ្ញុំគាត់អត់ចង់ឲ្យខ្ញុំខាត់ខ្លាំងជាងនឹងអញ្ចឹងបាទខ្ញុំសម្រេចចិត្តយកកាហ្វេនេះយកមកញ៉ាំចាំមកញ៉ាំដើម្បីកុំឲ្យគីឡូខ្ញុំឡើងហើយឲ្យវាស្រកបន្តិចវាខ្ញុំបាត់ឲ្យឡើងគីឡូលើសពីនឹងនេះអញ្ចឹងណាបងអឺខ្ញុំរយៈពេលប្រហែលថ្ងៃបាទដឹងបាទបង3ថ្ងៃបងដឹងផលហើយបងបងញ៉ាំ3ថ្ងៃបងដឹងផលហើយបងស្អាតម្លេះញ៉ាំអីអូយបើរឿងសម្រស់វិញគឺតាមប្តីហ្នឹងមើលទៅហ៎គេមកអូនខ្ញុំនេះចេចេគេខ្លាចជួបអាចក្នុងបកូនអូចេចេអឺក្នុងមើលឡើងមើលធ្វើឡើងកាន់ទៅនោះណាធ្វើបាយកូនគាត់ជួបអាចក្នុងបកូនតែគេកាត់ទឹកឲ្យកូនគេកាត់ខ្លួនឯងទាំងឯងចេនីមើលទៅដូចមានក្តីស្អំមានការសុបាយរីករាយត្រូវឲ្យបងពួកខ្ញុំសុបាយរីករាយរាល់ថ្ងៃហ្នឹងបងទោះបីមានទុកក៏ពួកខ្ញុំសុបាយរីករាយដែរខ្ញុំមិនលងខ្លួនជាមួយនឹងភាពទុកសោកដែរណាចេនីណាយ៉ាងច្រើនណាតូចលក់មិនបងអាកំប៉ុងតូច22ដុល្លារបង22ដុល្លារ22ដុល្លារបងកំប៉ុងតូចនេះស្រក់លឿនតែម្ដងកំប៉ុងតូចនេះ22នៅសល់20ដុល្លារហ៎មានមកគ្រប់ហើយហ្វ្រីសេវាដឹកមានមកគ្រប់15គ្រាប់បង15គ្រាប់ចង់សាកទឹកត្រីឥឡូវមាត់មានបាតអីគេអត់មាន
បាទអូចង់ភ្លុតត្រីតែអត់មានហ្នឹងហើយបងទឹកត្រីខ្ញុំបងក៏ប្រហែលខ្លួនឯសោះគឺអត់បានរងចាំអ្នកទិញទេណាតែអស់ទាំងអស់ហើយព្រឹកមាញ់ទេទៅប្រាប់មួយបើផឹកមាញ់អត់មានទេប្រាប់បងថាបងអើយទឹកត្រីអត់មានទេបងអស់ហើយអឺបងនៅណាខ្ញុំនៅផ្ទះថាបងអាកំប៉ុងតូចនេះមិនបាច់បងទឹកត្រីបងឆ្ងាញ់ណាស់អរគុណច្រើនអូនចំពោះការស្រឡាញ់ចូលចិត្តហើយជួយទិញឲ្យបានខាងបងហើយបងប្អូនទាំងអស់គ្នាដែលគាត់ចង់ស្រកគីឡូដោយសុខភាពហើយស្រកពិតពិតណាបងសូមណែនាំជាមួយនឹងឈុតឈុតសម្រក់របស់បងស្រីលឺប្រយ៉ាចូលចិត្តមើលវីដេអូបងណាអរគុណច្រើនខានចេញមួយថ្ងៃយកអត់ថ្ងៃនេះចេញមួយតែថ្ងៃនេះអាចបានថតសោះដោយសារតែលវលទឹកត្រូវអូពេលណាមានទៀតបងនិយាយទៅតើខ្ញុំទំនេរដៃបានខ្ញុំឈឺធ្វើបានខ្ញុំចង់ធ្វើរាល់ថ្ងៃបើស្អីខ្ញុំមានដៃ10ដូចព្រះនារីវិញខ្ញុំធ្វើរាល់ថ្ងៃអោះតែដោយសារខ្ញុំឆ្លៀតធ្វើពេលឲ្យបានបងដោយសារតែក្រៃរបស់ខ្ញុំមិនមែនចេះតែធ្វើពឹបពឹបហើយបងក៏ច្បាច់ខូចកាលថ្ងៃបាត់ទៅហើយម្ដង5 60គីឡូក្រូច60គីឡូថ្ងៃណាខ្លះឡើងដល់8ថ្ងៃច្បាច់ទៅស្បូនជើងនេះរត់ពេញផ្ទះខ្ញុំចង់ផ្ដាសាយស្អាតណាស់បងទាំងពីរអរគុណច្រើនអូនហើយប្រទេសហ្នឹងក៏រើបានពេញបេះដូងអរគុណឥឡូវហ្នឹងរើបានប្រទេសខ្ចីខ្ចីពណ៌ខៀវអត់ផលក៏ពិបាកចិត្តដែរខ្ញុំចាតោះទៅរើបានពណ៌ខៀវចាស់ទៀតបាត់បានហើអញ្ចឹងអត់ហើទៀតមកមកកាតាណាបងនៅនឹងតាប្តីខ្ញុំនៅនឹងតាប្តីខ្ញុំនៅក្នុងបេះដូងខ្ញុំមកអញស្លេកមែនឬក៏ស្លក់ស្លក់ហេតុអីក៏ស្លក់អញ្ចឹងអត់ដូចអត់ឈាមហើយឈាមអញកណាអត់ឈាមអត់ដឹងបន្ថែមតិចសិនពីកាលយកកូនទៀតបងបងហូស្អាតជាងជេនីទៀតអត់បងអើយចិញ្ចឹម2អ្នកនេះមិនដល់រស់ស្រួលបួលផងទៅយកមកសុខໃមិនមែនចង់យកទេកូននោះបងស្រឡាញ់អូនជេនីអញ្ចឹងហ៎បងដល់អត់ប្រាប់ពួកខ្ញុំអត់ដឹងសោះដល់ស្រឡាញ់គេតាពីស្អីនេះទៅគុនបញ្ញាដល់ស្រឡាញ់គេតាពីដល់ស្រឡាញ់គេអត់រើសមុខឲ្យតែឃើញស្រីស្រឡាញ់ហើយហេឡូបងចាស់ហេឡូខ្ញុំបន់តែអ្នកស្រឡាញ់តើថ្ងៃនេះអត់ឃើញកូនក្រមុំតូចនឹងប្តីទៅបងតិចទៀតបងតិចទៀតតិចទៀតបាទហើយវាចេះតែម៉េចហ្នឹងហ៎វារត់ធ្លាក់អង្គុយគុតមកខៀមកមកខាក្តាប់ខ្ញុំទៅវាធំក្តាប់ហើយធំស្អីដែរក្តាប់ខ្ញុំវាមិនធំទេខលអីហ្នឹងខលបើធ្វើស្អីបងអ្នកចិត្តខាងមកជួយឡាយទៀតត្រូវឲ្យបងប្រើបាទបន្ទាប់ពីឡាយបន្ទាប់ពីជួយឡាយហ្នឹងគឺស៊ីអស់មិនចេះតិចហើយហីបងពីគេប្រើធ្វើតេស្តបានគឺតេស្តបានហើយគាត់ហៅមកឲ្យនិយាយសាបងសាតែធ្វើតេស្តហ្នឹងគឺបានផលពិតមែនគឺធ្វើតេស្តគឺពួកខ្ញុំធ្វើតេស្តគឺបានផលពិតពិតតែម្ដងបងប្អូនទាំងអស់គ្នាញ៉ាំទៅដែរអូយម្នាក់នេះពីណាហ្នឹងអមករាមែនមកចាំមកចេញចង់មកពីយើងបងអត់ញ៉ាំមជូរទេមជូរវាស៊ីអស់ហើយមានតែសល់ខ្លះដែរអូយមិនបានប៉ះមួយម៉ាត់ទេមិនឆាននោះនោះនោះគាត់ចូលឡានពឹបស៊ីមជូរខ្ញុំអស់លេងចាំមើលបងទៅបងកេងកងសាក្រោយស្អាតទេចាញ់អូនជេននីទេអូយមនុស្សប្រុសចេញមកសំដីផ្អែមសាវ៉ាហ្មងចេញមកប្រុសកងោកប្រាក់ហ្មងកងោកប្រាក់មានដែរមាននៅវិថាចេះអួយហៅគេសតអីអូអូយបងលេបថ្នាំអ្វីក៏មិនស្រកដែរមែន
ມັນប្រដាល់ប្រដាល់មកបងបងលេបឆ្នាំអីក៏មិនប្រដាល់នឹងឯងតវាយបុកទៅចឹងហ៎ស្រឡាញ់បងតែពីណាអរគុណច្រើនបងតាណាចុកនេះឯងបងបងធ្វើຫມົດចឹងខ្ជូតនឹងឯងអត់ព្រួយគេចាញ់មានអូខេសិនស្រឡាញ់បងទាំងពីរអរគុណអ្នកចិត្តខាងលេឌីឲ្យឲ្យជេននេះទៅផ្ទះវិញណាជើងឲ្យជេននេះ go home វិញណាកូនគួយបែរធ្វើទៀតមើលឆានមើលម្ដងឲ្យពូឆានមើលអាប៉ាកូនអូខេបងមកចាំដល់ខ្មិចអត់លក់ខ្លាំដល់ស្វិញមានបងឆាតចុះពេកមកអាយអូយអូយអូយដាច់ឆានម្ល៉េះអូយចាំចូលចិត្តខ្លួនខ្លួនឥឡូវច្បាច់ខ្ញុំមកអូយដៃបងហ៊ូធំមែនបងជេននេះមុខស្អាតបែបធម្មតាអូនអូនចង់ស្អាតមែនខ្ញុំធ្វើឲ្យអូយអូយខ្ញុំខំធ្វើឲ្យខ្លាំងដូចគាត់វិញអូយអូយអូយម៉ាក់អូអូនអាវក្រហមស្អាតគួរឲ្យស្រឡាញ់ហើយពូកែធ្វើម្ហូបទៀតអានោះហើយថាអ្នកចិត្តល្អកុំជឿខ្ញុំអ្នកធ្វើចាចូលចិត្តមើល live កូនបងស្អាតស្អាតអរគុណច្រើនចាបងខ្ញុំជាងស្អាតដូចបងទាំងពីរអូនតាំងស្អាតចាថាកុំភ្លេចថាចង់បានរៀងស្អាតដែរបើមិនរឿងអ្នកចិត្តខាងឡើងបាត់បាយអីរឿងគេមួយថ្ងៃចាក់តែម្ដងស្អុយក៏ដាច់ដាក់ទឹកហ៎មើលម៉ោងណាក៏បានដែរនិយាយចេញមកក៏ហ៎បបាអូនជេនេះឡាយម្នាក់ឯងបានអត់បងអត់ចង់ធ្វើម្នាក់អើក្រហមទេអូយហើយមិនបកាច់ចូលឡាយជេនេះទៅបកាច់យកក្នុងឡាយខ្ញុំធ្វើស្អីអីគេបងខំខំនេះប៉ុណ្ណឹងអាបតដាក់ពីចូលអស់ទៀតចောက်នេះខំមកទៀតហើយដាក់ពីថងទៅខ្លួនជាស្រីដើរលេងដាច់យប់អូអូខ្ញុំច្រៀងដល់ខ្ញុំច្រៀងណាជេននេះស្អាតខ្លាំងណាអូយចេញមកប្រុសប្រុសសិនតបោកប្រាស់ទៀតណាអូយម្នាក់អីនោះដាដារ៉ូដារ៉ូ SVR ហូស្អីគេនេះពុទ្ធោអំបោស្វាអើនៅមានបងប្អូនមានបានមើលរឿងអំបោស្វាអើនៅបងចង់ដឹងតួឯងនៅក្នុងរឿងនឹងជាណាទេបងហូស្អាតណាស់អរគុណតើបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាមានកង្វល់រឿងដូចថាបងធាត់អីចឹងណាមុខអូនអើក្រហមគួរឲ្យចង់ធាក់មួយជើងអីគេតែសំបុសូធ្វើសាឡំញ៉ាំមួយបងគានឹងសយសោះវ៉ាវវ៉ាវវ៉ាវបងប្អូនដល់គ្នាមួយលីត្រដុល្លារមួយលីត្រដុល្លារមួយអីនោះលាលាលាតើបងប្អូនដល់គ្នាដែលគាត់មានធំមានអីហើយគាត់ចង់ឲ្យគីឡូគាត់ស្រកឡើងវិញអញ្ចឹងណាបងប្អូនអាចញ៉ាំជាមួយនឹងកាហ្វេសម្រាប់បានណាបងប្អូនដល់គ្នាបងប្អូនដល់គ្នាចូលមកកុំភ្លេចចង់និយាយថាបេះដូងបេះដូងកាហ្វេសម្រាប់របស់យើងគឺស្រួលញ៉ាំស្រួលញ៉ាំខ្លាំងមែនទែនណាបងស្រួលញ៉ាំហាក់ធ្វើទុកទៅអីសំខាន់បានផលពិតពិតតែបែកពិតពិតនេះឲ្យអ្នកជិតខាងជួយនិយាយខ្លាំងមើលបើមួយខាងអូមើល4ដងមិនចឹងបងអូក៏ថាឲ្យអូនស្ងាត់ឲ្យអ្នកជិតខាងនិយាយ
បងប្អូនណាខ្ញុំញ៉ាំមួយឈុតនេះត្រឹមតែ3ថ្ងៃទេគឺខ្ញុំស្រកអស់75គីឡូវ៉ាវនិយាយមែនដាក់អញ្ជើញចាំមើលវីដេអូបងមេការ៉ាគាត់ចាញ់ខ្ញុំនិយាយមែនណាខ្ញុំអត់ប្រហែលអី75គីឡូតែជិះនេះអត់ទៅអូឈើបងប្អូនដល់ហៀបពិតប្រកាសមែនជិះនេះមានវីដេអូចាញ់អីអត់សូវហូបទេណាតែអានឹងខ្ញុំធ្វើតែខ្ញុំធ្វើតែអត់សូវញ៉ាំច្រើនបើបងប្អូនណាចង់ស្រកកុំសូវញ៉ាំពេកហើយបើខ្ញុំញ៉ាំញ៉ាំច្រើនខ្ញុំស្រកមមមតែបងផឹកភេទជាជាផងញ៉ាំច្រើនផងគឺអត់ងាយទេបងវាស្រកដែរតែវាខ្លាំងផងខាងនោះណាហែងមិនទៅជន់កន្លែងគេទៀតណាបងណាចាអរគុណអូទៅនេះបលែងវិញណាបលែងទៅបងកុំធ្វើបាក់សាបងលេលៀបខ្លួនលក់ម៉ាច់លេលៀបខ្លួនមកកំប៉ុង35ចុះ28ហ្វ្រីសេវាដឹកអូនចាយនេះកាលថ្ងៃណាកាលហើយតាអូនគេកាលរំលែងប្តីទៀតនេះបងឯងបញ្ចប់រឿងហ្នឹងទៅយូរយូរទៅសំនឹងបងដល់ហើយបាទគេនេះគឺសំណាស់តែមិនមែនមួយបងឯងអូខេអឺទុំរយកុំខ្លាចកូនបងមេការ៉ាខ្ញុំនិយាយទៅកាន់បងមិននិយាយពាក្យជាមួយបងមានឆ្នាំឡើងគីឡូអត់អត់មានទេមានអូនអូនឡើងគីឡូស៊ីច្រើនអូនអូនឯងចង់ឡើងគីឡូស៊ីច្រើនឥឡូវគេចង់សម្រក់បងភាកច្រើនសាសបូននេះធាត់ធាត់អឺដូចបងចឹងចូលបានស្អាតណាស់តាចេនីទីត្រូវជើងខាងនេះស្រាញ់បងណាអរគុណច្រើនអរគុណបងប្អូនទាំងអស់គ្នាអំបោស្វាអើអំបោស្វាអើស្រាញ់បងណាបងមានបងមិនអត់ reply ពី question ខ្ញុំអញ្ចឹងបងថ្ងៃតែទេខ្មែរខ្មែរថ្ងៃចាប់បាច់លីខ្មែរលីអង់គ្លេសអីដល់សារថ្ងៃអញ្ចឹងបានអញមិនអានហ្នឹងណាធ្វើរឿងអ្នកចិត្តខានចប់នៅអត់ទេអូនអូនអើក្រហមមុខអត់សង្ហាសោះតែស្រឡាញ់ជ័យនេះមកសួរតអញអញ្ចឹងពាក់ព័ន្ធជាមួយខ្ញុំអញ្ចឹងហ៎បញ្ញាអត់ទេរួមក៏ធ្វើញ៉ៃខ្ញុំតែមានចិត្តទៅយកជ័យនេះជាស្ពានបំបាំងមុខដើម្បីចង់ស៊ីរាងកាយអញតែដឹងហ៎ពីខ្ញាតុនបញ្ញាតុនស្អីនោះអត់មានមកតុនមកអញទេត្រូវតែរឹងត្រូវតែរឹងបញ្ញាកកទេកូនផ្ដាសាយញ៉ាំទឹកកកកូនផ្ដាសាយកំពុងតែផ្ដាសាយញ៉ាំទឹកធម្មតាស្លាក់បងជេននេះស្អាតណាស់បងតើបងត្រូវគ្នាអរគុណមនុស្សស្មោះអូអូអូយអាចេតនាកូនធ្វើម៉េចកូនធ្វើខុសកូនធ្វើម៉េចសំទោសធ្វើម៉េចសំទោសថោកថើសំទោសបែបពេញចិត្តកូនកូនដឹងកំផុសបងកូនម៉េច